ណេអូជាទៀលរសៀលកងភ្នំសាំងមុនសាំងធំមើលពុំឃើញត្រាប្រលោកព្រិចភិញថ្ងៃចិត្តលិចហើយកំពុងសំអើយស្គាល់ហើយនួនឡងទឹងផ្លាំងក្បាលឆាយឆ្ងាយពីវត្តលើទីយូតូចុំទៅល្អលើអ្នកធំទឹករៀមភ្លឹងម្ដងម្ដងព្រោះឃើញសាច់ខ្នងរលោងមាត់ខៃឆ្នេរខ្សាច់សក្បងចាំងឆ្លងវងផាំងស្រងកាយវលាំងរាក់ទាំងព្រំព្រៃយើអស់ហើយរៀមលំនឹងសមរស្រីនៅក្រំរស្មីលិបតីជលសាអោកំពុងសោមឆោមស្នែបងអើយមានតែអូនហើយជាត្រើយវីស្នាសុំលោកយីម៉ាន់ជួយចៅផងណាជួយឲ្យចិន្តាស្នេហាខ្ញុំសោកបងចាំងឆ្លងវងផាំងស្រងកាយវលាំងរាក់ទាំងព្រំព្រៃធ្វើអស់ហើយរៀមលំនឹងសមរស្រីនៅក្រំរស្មីលិបតីជលសាអោកំពុងសោមឆោមស្នេហ៍បងអើយមានតែអូនហើយជាត្រើយវីស្នាសុំលោកជួយមាន់ជួយចៅផងណាជួយឲ្យចិន្តាស្នេហាខ្ញុំផងជួយឲ្យចិន្តាស្នេហាខ្ញុំផងជួយឲ្យចិន្តាស្នេហាខ្ញុំផង